ីយ៉ាងឱឡារឹកក្រឹកក្រែងមានភ្លេងរបែងរបាំតន្ត្រីពិណពាទ្យនាតកងស្គរបន្តសូរលីឡំអមសំឡេងយុឃោសនៈសັບឲ្យពរសាធុការជ័យក្រៅក្រុមពើកញាប់ញ័រអស់ក្រឡាមហាប្រតិពីតាមទីប្របមាត់ទន្លេមេគង្គផ្អើលអស់អរុបអរិយណតាទេវតាម្ចាស់ទឹកម្ចាស់ដីសិតសឹងតែឲ្យពរសាធុការជ័យដល់កូនចៅប្រុសស្រីដែលមានធម៌កតញ្ញូប្ររពនៅកម្មវិធីបុណ្យនេះឡើងទាំងរោងទាំងវិទិការៀបចំក៏បានស្អាតល្អប្រពៃថ្លៃថ្លាមានបោះស្បុកមានឆាត់រួតលំអដោយក្បូរក្បាច់រចនាផ្សេងផ្សេងលោកអាចារ្យក៏រៀបចំកម្មវិធីនេះបានរលូនល្អមើលទៅគួរជាទីជ្រះថ្លាយ៉ាងប្រពៃពេកក្រៃពេលវេលាព្រឹកព្រៀងស្វាងព្រះសូរិយាក៏មានព្រះធម៌ទេសនារហូតក្រែ3ជូនញោមញាតតាយាយទាំងប្រុសស្រីជាទីសន្តិបឥឡូវទាំង3អង្គក៏សុំខន្តីប្រណីអភ័យអត់ទោសសន្តោសអំពីសំណាក់ញាតិកាសាលោហិតញាតិមិត្តទាំងចិត្តទាំងឆ្ងាយទាំងម្ដាយទាំងឪពុកទុកជាមុនក្រែងការលើកឡើងថ្លាថ្លែងសម្ដែងទៅជួនជាមានការលើលួសទោះខុសខាតបត់បាក់អក្ខរៈចេញជាអ្នកបលីសេចក្ដីបកប្រែកែសម្រាយអត្ថាធិប្បាយនៅខ្វះនៅចន្លោះនៅខុសនៅឆ្គាំនៅឆ្គាំមិនទំនងរំលងត្រង់ណាមេត្តាប្រគុណជាអង្គម្ចាស់សន្តោសប្រោះប្រណីខន្តីអភ័យទោសសូមឱកាសពីអាញាធរដែនដីមន្ត្រីរាជការសាលាកងសីឈ្មោះកងខ្សែតកែកងស៊ីស្មីស្មានប្រធានមន្ទីរនយោជិកនយោជកនលក់ចេញអ្នកទិញចូលអ្នកប្រមូលប្រស៊ីតាជីដូនជីយុវនារីយុវជនប្រជាជនប្រជាការពារសន្តិសុខសណ្ដាប់ធ្នាប់ទាំងអស់សន្តោសប្រោះប្រណីខន្តីអភ័យទោសសុំទឹកសុំដីជ័យភូមិថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាសម្ដែងទៅយ៉ាងណាយ៉ាងណាព្រោះក៏ដោយមិនព្រោះក៏ដោយជ្រុលខ្លួនហើយចូលអង្គុយក្នុងរោងទ្រាំមួយតលតែចប់ណាញោមស្ដាប់បានក៏ដោយមិនបានក៏ដោយចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែស្ដាប់បានអញ្ចឹងទៅយល់ក៏ដោយមិនយល់ក៏ដោយចេះតែធ្វើមុខឲ្យដូចកំពុងទៅយល់ចឹងទៅព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែធ្វើមុខឲ្យដូចព្រោះចឹងទៅធ្វើម៉េចទ្រាំទៅចូលអង្គុយស្ដាប់លោកទេដែរឲ្យទ្រាំឲ្យរួចមកគ្រាហ្នឹងទៅណាញោមឃើញលោកបានមួយម៉ាត់ពីរម៉ាត់អាត្មាទាំង3អង្គហ្នឹងមើលមុខញោមញាតអញ្ចឹងទៅដែរបើមើលមុខគេដូចទៅកំពុងព្រោះចេះតែមានកម្លាំងប៉ាច់ប៉ាច់អញ្ចឹងក៏ដែរហើយតែដល់មើលមុខឲ្យមើលទៅមកដូចជូអែមជូអែមខ្លាចខនឹងជូអែមដែរហើយប្រគុណម្ចាស់ទាំងពីរអង្គសងខាងខ្ញុំកណានឹងអញ្ចឹងដែរមើលមុខយាយតាបើមុខចេះតែស្ងួតមាត់ចេះតែស្ងាបស្ទើរអង្គុយស្ទើរក្រាបស្ទើរកថែងសុំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅជួនកាលយាយធុញយាយថប់យាយមិនថាបើយាយចេះតែបន្ថយទៅចប់ស្លាសញ្ញាថាយាយចង់ឲ្យចប់ជួនកាលតាធុញតាថប់តាមិនថាបើតាចេះតែងាកមើលនាឡិកាសញ្ញាតាថាដល់ម៉ោងហើយបើអញ្ចឹងយើងត្រូវលវាសផងដែរអញ្ចឹងលើសលួសខ្វះខាតអីសូមញោមញាតសន្តោសប្រោះប្រណីអភ័យទោសសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធៈនិងគុណព្រះធម៌ដ៏ល្អក្នុងលោកគុណព្រះសង្ឃដើម្បីកើតកើនចម្រើនជាពរជ័យដល់ប្រកករណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានវត្តមានក្នុងកម្មវិធីបុណ្យនេះអង្គណាក៏ដោយសូមឲ្យទេវតាថែអាសាឲ្យពស់រហូតកុំឲ្យសឹកបានឯសោះ
ឲ្យនៅរហូតចាស់ព្រឹទ្ធចាស់ព្រេងឆានចេកលបោតឆានពូតលបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវឲ្យនៅរសាសាសនាកុំឲ្យមានអង្គណាសឹកបានតែសោះដូចសេចក្តីប្រាថ្នាហើយឲ្យកើតការចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ដូនជីដល់នារីដល់យុវជនទាំងអស់អ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកកាមេរ៉ាអ្នកអាចារ្យអ្នកដូនជីតន្ត្រីពិណពិធនិតកងស្គរត្រជាបៃខ្មួខំដេញដំប្រគំផ្លុំកោតអ្នកដាំអ្នកផ្លោស្លុកអ្នករត់តុកបំរើភៀវសន្តិសុខយាយតាជួបតែសុខចម្រើនរត់ទទួលទានមានបានកើតកាលវិលគុំតិចតិជុំធ្វើដំណើរពីចិត្តឆ្ងាយសុខកាយសบายចិត្តឥតមានគ្រោះថ្នាក់កលាប់ភ្លូកធ្វើដំណើរផ្លូវកប៉ាល់ទូកំឲ្យលងកំឲ្យលិចបើរត់ទទួលទានកំឲ្យបានតិចឲ្យបានច្រើនសារពើជំងឺឈឺពីតបៀតបៀនបោវាសជៀសចេញឲ្យឆ្ងាយណាញោមជាពិសេសញោមប្រុសកំឲ្យឈឺលហិតឈឺលហើយឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺទសៃឈឺទសូងឈឺលោមឈឺតកៀកបោះបងកំពកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្កបោះវាសជៀសចេញឲ្យឆ្ងាយជំងឺទាំងឡាយកវាត់ចោលទៅចាស់ហើយកំឲ្យឈឺច្រើនខ្មាស់គេឲ្យបានសុខចម្រើនអាយុវែងកំឲ្យវងវែងវងវាន់ដូចសេចក្តីប្រាថ្នានិរេបែមករកប្រគុណម្ចាស់ទាំងពីរអង្គខ្ញុំកណាសូមអភ័យទោសចាំស្ដាប់ងារប្រគិនយុសៈថ្មីដោយសារទេក្រែ3ពេលព្រឹកពីដើមក្រែ3វាមានប្រវត្តិមកពីធ្វើសង្គាយនីពាក្យថាធ្វើសង្គាយនីហ្នឹងប្រមូលចងក្រងបកកើតបត្រៃ3ដកហ្នឹងមុនគេពីព្រះអង្គត្រាស់ដឹងឡើងមកទល់ព្រះអង្គព្រះនិព្វានអត់ទាន់មានកពីមើលទេធម៌នឹងចេះចាំតាមមាត់តតដល់ព្រះអង្គព្រះនិព្វានបាត់ទៅមានអង្គខ្លះយំសោកស្ដាយអង្គខ្លះសប្បាយក្នុងចិត្តត្បិតព្រះអង្គនិព្វានបាត់គ្មានណាថាហើយដល់ឯចឹងទៅពីខុសសុផតទៅពីខុសចាស់ជាងគេនោះឃើញគេយំគេសោកស្ដាយទៅខាត់គេណែអាវុសោទៅយំធ្វើស្អីទៅស្ដាយធ្វើស្អីព្រះនឹងនៅណាពូចេះខុសពូចុកខុសពូចេះខុសតលតណានាអែបអែបអបអបឡែកឡែកលបលបបានទៅហើយបើឥឡូវលោកនិព្វានបាត់ហើយវាមិនស្រួលហើយចង់ធ្វើអីក៏គ្មានណាថាយើងនេះមិនស្រួលដល់ឡៃចឹងពីខោកសំក៏នឹកថាអវធម្មាព្រះអង្គព្រះនិព្វានទៅមិនទាន់បានប្រមាណថ្ងៃផងមានទស្សនៈបែបនេះទៅហើយចុះរាប់រយរាប់ពាន់ឆ្នាំទៅមិនធေါ်ព្រះអង្គមិនបាត់អស់រហើយបាទអញ្ចឹងក៏ចាប់ផ្ដើមផ្ដួចផ្ដើមធ្វើជាសង្ឃាយនីដោយមានអាចិត្តសត្រូវនឹងឯងជួយឧបត្ថម្ភផងនោះក្រោយព្រះអង្គព្រះនិព្វានទៅ4ខែធ្វើចេញនៅលើភ្នំសត្តបណ្ណគូហាភ្នំវេភិរៈបរពតនោះអូធ្វើនឹងអស់7ខែឯនោះពិខុសសំជំនុំជុំគ្នានឹង500អង្គធ្វើដែលមានព្រះមហាកស្សបៈនឹងអ្នកសួរហើយសួរព្រះវិន័យទៅឧបល័យហើយសួរព្រះសោតទៅព្រះអនន្តសួរអភិធម្មទៅព្រះអនន្តដើម្បីរៀបចំយកធម៌ពួក1ពួក2ពួក3ពួក4នឹងយកមកដាក់តាមលំដាប់លំដោយគឺធម៌ព្រះអង្គតាំងពីព្រះអង្គសម្ដែងមករហូតព្រះអង្គព្រះនិព្វានមានប្រមាណយកមករៀបលំដាប់លំដោយទាំងវិន័យទាំងប្រសោតទាំងអស់ដើម្បីទន្ទិញឲ្យចាំដូចគ្នាកុំឲ្យបាក់ហើយសម័យក្រោយក្រោយមកទៀតមកក៏យើងនាំគ្នាធ្វើសោតសោតតមករហូតធ្វើនៅឥណ្ឌានឹង3ដងម្ដងក្រោយព្រះអង្គព្រះនិព្វានទៅនឹងឯង4ខែម្ដងទៀតក្រោយព្រះអង្គព្រះនិព្វានទៅ100ឆ្នាំក្រោយទៀតទៅព្រះអង្គព្រះនិព្វានទៅបាន218ឆ្នាំក៏ចេះតែធ្វើនៅឥណ្ឌាបាន3ដងឆ្លងមកធ្វើនៅលង្កាបានម្ដងហើយម្ដងទៀតនឹកឃើញថាយីបើយើងនៅទៅសោតសោតចាំតគ្នាអញ្ចឹងសម័យក្រោយគេខ្ជិលតែងគេខ្ជិលរៀនមិនផ្លិចមិនបាត់បើអញ្ចឹងកើតគណិតគិតឃើញជាថ្មីសរសេរដាក់ជាអសបាននាំគ្នាធ្វើលើក្រោយសរសេរជាអសមួយឆ្នាំបានសរសេរចប់កើតជាកពីបត្រៃ3ដកទល់ឥឡូវនឹងអញ្ចឹងទៅនឹងពន្យាយានីនឹងប្រវត្តិកើតឡើងនៃបត្រៃ3ដកកាលនោះភិក្ខុសង្ឃគង់ហត្តបាសទាំងអស់មាន500អង្គឥឡូវយើងយក3អង្គនេះធ្វើ500នៅពេល3អង្គកដាលគេកាសបៈរួចសួរទៅឧបល័យនិងព្រះអានន្ទនិងសួរព្រះវិន័យចប់គេឲ្យទាំង500អង្គនឹងសោតផ្ទៀងឡើងវិញមើលវាដូចគ្នាហើយនៅហើយលោកក៏សោតទៅឥឡូវយើងអត់បានទាំង500ទេ3អង្គនេះចាំសោតផ្ទៀងឡើងវិញដូចមិនដូចរឿងហើយថ
ើយដល់ទៅពេលលោកសួរព្រះសោតចប់ក៏ឲ្យសោតឡើងវិញដែរសួរព្រះអភិធម្មចប់ក៏ឲ្យសោតឡើងវិញដល់ទៅសោតទៅវាមិនដូចបុរាណណាចាលោកបានចងក្រងឲ្យធ្វើជាបົດខ្លីៗគេហៅថាបົດអានត្រៃអានត្រៃហ្នឹងគឺសោតទៀងតាត់បណ្ណអានត្រៃជាបែបជាបត់នឹងត្រាច់លើប្រគុណម្ចាស់ហើយចង់ជាបែបជាបត់ក៏បែបបត់ទៅបើមិនបែបបត់ទេរស់រស់ទៅក៏បានដែរពីព្រោះស្រុកកលេគេនិយមរស់ជាងឥឡូវខ្ញុំកណាតំណាងខ្លួនឯងនេះកសបៈមិនមែនកសបៈមែនតែនទេគ្រាន់តែតំណាងទេមើលពុទ្ធៈឲ្យច្បាស់កុំឲ្យច្រឡំប្រគុណម្ចាស់អង្គនេះពីដើមគេហៅព្រះគ្រូកងរៃដីក្អមឆ្នាំងតាំងសិលនៅភ្នំកងរៃយូរឈ្មោះដើមខសុគឿនប៉ុន្តែញោមញាតមិនដែលហៅខសុគឿនទេតែហៅខសុខឿនដូចវាជួនមាត់ពីខសុខីមកហ្មងមិនតែចេញមកខសុខឿនណាឡោប៉ុន្តែមិនឃើញនេះគឿនប៉ុន្តែឥឡូវគេលែងហៅហើយគេហៅលោកគ្រូកងរៃដីក្អមឆ្នាំងហើយតាំងសិលនៅភ្នំកងរៃបើមានបារមីរិទ្ធិសែនកាន់អីកុំប្រកែប្រកាន់កណាអីថ្ងៃហ្នឹងណាសូមឲ្យប្រគុណម្ចាស់ដើរតួនាទីជាព្រះឧបលីឆ្លោយខាងព្រះវិន័យហើយប្រគុណម្ចាស់ខាងនេះព្រះគ្រូអឹមសំអាតគេហៅព្រះគ្រូស្រែហុយដែលមានដើមកំណើតកើតជាមកពីក្បែរភ្នំណាមលៀននៅកោះញែកឯណោះមណ្ឌលគិរីឯណោះហើយឡើងមកគង់នៅវត្តឋានតែចេះថាឋានច្រើនផងណាបើអញ្ចឹងឲ្យប្រគុណម្ចាស់ធ្វើជាអនុមឆ្លោយវិញព្រះសោតនិងព្រះអភិធម្មមែនអនុមមែនតែនគ្រាន់តែសព្វនិមិត្តទេណាញឹមស្រស់ណាស់ឃើញប្រកាសលោកអត់ទៅសងមកប្រអាប់អាត្មាមកព្រឹកហើយថាអាត្មាឆាប់កោណាគេមើលមកឃើញអំបិលម្រេចច្រើនណាអាត្មាថានឹងប្រងហើយអាត្មាថាបាទចាស់ហើយឥឡូវខ្ញុំកណាដើរតួនាទីជាកសបៈប្រគុណម្ចាស់កុំប្រកែប្រកាន់អីខ្ញុំកណានឹងលើកបញ្ហាហ្នឹងទៅសាកសួរឥឡូវដោយសារពេលវេលាមិនអំណោយផលសូមសួរតែប៉ុណ្ណេះទេបើប្រគុណម្ចាស់យល់ព្រមតាមទូនីតិនឹងឆ្លោយថាសាធុឲ្យគ្រប់3ដងបើមិនយល់ព្រមទេនឹងអាងនិមន្តចោះចេញរអ្នកថ្មីដាស់តើយល់ព្រមហើយឬក៏មិនយល់ព្រមក៏សូមបញ្ចេញសត្វវិជ្ជាថាសាធុសាធុឲ្យព្រមព្រមគ្នាមកចោះសូមអរតនីទីសួរលោកសោះនឹងឯងសាធុដែរអញ្ចឹងយាយតានឹងព្រមដែរបើប្រគុណម្ចាស់មិនកើទេចោះចេញទៅយាយតាឡើងមកម្ដងព្រោះយាយតាគាត់សាធុលឿនណាស់គាត់ថាព្រមទទួលធ្វើជាឧបលីនឹងអនុនសាធុយាយតាសាធុផ្លែតពីសួរលោកគេឥឡូវបើយល់ព្រមហើយចង់សួរព្រះគ្រូឧបលីមុនប្រគុណម្ចាស់គង់ចាំពេលសុំពេលមិនតិចឲ្យប្រគុណម្ចាស់គង់សម្រាកប្រមូលអារម្មណ៍សមាធិដង្ហើមចូលឲ្យវែងដកដង្ហើមចេញឲ្យវែងដកដង្ហើមចូលឲ្យវែងដឹងថាយើងកំពុងដកដង្ហើមចូលដកដង្ហើមចេញឲ្យវែងញោមធ្វើអញ្ចឹងតែ2 3ដងទៅចិត្តញោមមិននឹងដើមទ្រូងស្ដាប់ធម៌ចូលភ្លុចភ្លុចតែហ្មងហើយប្រគុណម្ចាស់ប្រមូលអារម្មណ៍ឲ្យរំលឹកនឹកដល់គុណគ្រូដែលធ្លាប់រៀនមកតាំងប្រមាណហ្នឹងត្រៀមមិនហើយទៅតែខ្ញុំកណាសួរខាងណែចប់សួរប្រគុណម្ចាស់ហើយបើអញ្ចឹងត្រូវភ័យត្រូវញ័រអីត្រៀមទុកឲ្យហើយតើឥឡូវសូមឱកាសឲ្យប្រគុណម្ចាស់ត្រៀមកម្ដៅសាច់ដុំទុកសួរខាងនេះសិនប្រគុណជាអង្គម្ចាស់ព្រះឧបលីដ៏ចម្រើនទួលនេតិឆ្លោយខាងព្រះវិន័យឬវិន័យ3ដកតើវិន័យឬក៏វិន័យ3ដកហ្នឹងធ្វើមានន័យថាម៉េចមានអត្ថន័យថាម៉េចមានប្រមាណយ៉ាងប្រមាណកពីប្រមាណធម្មខណ្ឌអីដែរសូមរតនាបញ្ចេញសូសៀងស្នៀងពវាចាថ្លាតជាទម្លាក់ជូនយាយអត្ថន័យជូនតាមកចោះសូមនិមន្តយោអាលោកហោនឹងដល់ព្រះអង្គសានជារេតផ្លត់តាយាទយោហៅថាអនន្តចាត់ហើយដល់ហើយតើទូនីតិជាកសបៈញាតញោមសោយដល់ទីតភ្នែកខ្លាំងនឹងសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសញោមម្ចាស់ដើមទៀនប្រធានម្ចាស់ដើមបុណ្យដែលបានប្រកបកម្មវិធីបុណ្យក្នុងឱកាសនេះខន្តីព្រះមហាកសបៈវិន័យដែលព្រះដ៏មានប្រភិបអង្គគ្រូផ្លែងសំដែងទុកមកនោះគឺមានអត្ថន័យសេចក្តីថាគឺជាច្បាប់ឬក៏បន្ទាត់ស
sống ra ốc rung tụ miên nâng cài vị cha ឲ្យ មាន របៀប រៀប រយ ឲ្យ មាន សណ្ដាប់ ធ្នាប់ ល្អ វិន័យ នេះ មាន 5 7 អា ទីកម្ម បាចតយ មហា វគ្គ ចលវ បរិបារៈ អា ទីកម្ម សំដៅ ដល់ ទុក្ខ ធ្ងន់ ធ្ងន់ មាន បរាជិត សំជា និសិស ជា ដើម បាចតយ សំដៅ ដល់ ទុក្ខ ស្រាល ស្រាល មហា វគ្គ សំដៅ ដល់ វគ្គ ធំ ចលវ សំដៅ ដល់ វគ្គ តូច ដល់ បរិបារៈ សំដៅ ដល់ វគ្គ រាយ រោគ កពិញ កបុក បើគិតជាធម្មខណ្ឌ មាន 21,000 ប្រធម្មខណ្ឌ ដែលជាច្បាប់ សម្រាប់ អបរំ ទាំង ប្រសប ទាំង ប្រសង សូម ទាន ជ្រាប កណ្ណា អ ប្រគុណ ណាស់ ប្រគិន ព ប្រគុណ ម្ចាស់ បួស រហូត កុំ ឲ្យ សឹក ឲ្យ សោះ ដូច សេចក្តី ប្រាថ្នា ចំណែក ខាង ប្រសង គ្រប់ អង្គ ក៏ ដឹង ច្បាស់ ថា មាន វិន័យ ហើយ ប៉ន្តែ យាយ តា អ្នក រក្សា សិល 5 ចាំ សិល 8 តើ មាន វិន័យ ដែរ ឬ អត់ សូម ប្រាប់ កណ្ណាមានដោតប្រសងដែរសូមទានជ្រាបហើយចុះបើមានវិន័យគាត់តើគាត់ត្រូវអនុវត្តបប្រតិបត្តិវិន័យនោះយ៉ាងណាសូមប្រាប់កណ្ណាអនុវត្តវិន័យរបស់គាត់នោះមានកុសលកម្មបត្តិ 10 សិល 5 សិល 8 ឯនឹងជាដើមញាតញោមណាក៏ដោតចុះអនុវត្តសិល 5 ក៏អនុវត្តកម្មតាមសិល 5 ហ្នឹងទៅបើចង់បានសិល 8 ក៏កាន់តាមសិល 8ហ្នឹងទៅបាក់ខាងប្រមាណសូមជួយបន្ថែម កណ្ណាបើញ្ញយាយពីយាយតាមានវិន័យប្រសងមានវិន័យ យើងដឹងដោយថាប្រសងលួចយករបស់គេ បើប្រសងលួចយករបស់គេ អារបស់ណាធំត្រូវដល់ថ្លៃបរាជិត យើងថា ឈ្មោះអាបត្តិបរាជិត ហើយដល់លនេនអញ្ចឹងទៅ ឈ្មោះទោស ហៅថានាសនង្គ ឥឡូវខ្ញុំកណ្ណា ប្រសងធ្លាប់ដឹងទៅយាយតាវិញ ក៏ត្រូវទោសស្អី ឧបមាដូចថាគាត់ហូបបាយ មួយវង អញ្ចឹងទៅណា ហើយ ពងឯម មានតែមួយចានហើយគេមិនទាន់ហូបផង គាត់វិចខ្ចប់សិតសោកដាក់ទៅទីក្តិចគ្នាមើលថាអូយុវិតទៅណាគេមិនទាន់ហូបផង ឯងវិញ អាហ្នឹងមួយទៅ ហើយមួយទៀត អង្គុយ ចេញទៅគេយកស្បែកជើងបាត់ ហើយដល់គាត់រួមឃើញ ឃើញអាស្បែកជើងគេហ្នឹង ល្មមជើងគាត់ឯង សោកទៅតែមងទៅ ហើយបើគាត់ធ្វើអញ្ចឹង តើគាត់មានត្រូវទោសដែរ ហើយត្រូវអាបត្តិដែរ ឬក៏អាម៉េច ហើយបើថិនជាត្រូវទោសត្រូវអាបត្តិ តើអាបត្តិគាត់ហ្នឹងឈ្មោះស្អីដែរ សូមនិមន្តប្រាប់ កណ្ណាញាតញោមអត់មានអាបត្តិទេមានតែត្រូវទូត្រូវបាបកម្មបើឯងមានធ្លាប់លួចមើលញាតញោមឯណាទៅសិសសិសវិញខ្ចប់យកទៅតាមព្រៃព្រៃយល់បាទនេះច្បាស់យ៉ាងនេះបើញាតញោមគាត់ហូបមកហូបអាហារជុំគ្នាគេមិនទាន់ហូបវិញខ្ចប់វិញខ្ចប់នោះដោយសារគាត់ជឿជាន់នៅផ្ទះ ហើយយើងវិញខ្ចប់ហ្នឹងដែរអានោះវាមិនជាទូអីធ្ងន់ធ្ងរទេក៏ប៉ុន្តែយើងគ្រាន់តែមើលទៅវាមិនសូវសម បាទក្នុងកំណងចិត្តនឹងលួចអានោះដាច់អត្តនីយទានសខាបោះហើយយោក៏សើយើងទី5សខាបោះទី2ហ្នឹងនឹងអត្តនីយទាននោះហើយបើសិនជាកំពុងស្ដាប់ធម៌គេដាក់ស្បែកជើងជុំនោះលោកទេចុះពឹងទៅមុនគេខ្លាចលោកពីណាយកបាត់ដល់ទៅបាត់អាស្បែកជើងឯងមែនហ្នឹងអាស្បែកជើងគេស្រៀងស្រៀងទៀតហើយឯងបានមកមុនហើយសូមមុនទៅអនាមកព្រោះចាំសូមព្រោះតាមនោះ យោបកេតបាទទៅអានោះដាច់អត្តនីយទានសខាបោះដែរកសបៈនេះខ្ញុំប្រកាសរណាឆ្លងបានបណ្ណេះសូមជ្រាបអដាច់អត្តនីយទានមានន័យថាដាច់សិលទី2អញ្ចឹងណាហើយបើដាច់សិលនឹងហើយមានកម្មពៀមកនាំឲ្យយើងបានអីមកគេចេះតែលួចគេចេះតែយកចេះតែបាត់ចោលលួចទឹកលិចភ្លើងឆេះឯងចុះបើញ៉េះទៅវិញពីរករណីទៀត ករណីទី1និយាយពីគេជូនរបស់ខ្ញុំកណាធ្លាប់ដឹងគេជូនកម៉ាម្នាក់មួយម្នាក់មួយស្រាប់តែមកអស់ត្រឹមហ្នឹងហើយដល់អស់ត្រឹមហ្នឹងគេទៅយកមកទៀតយាយនេះបានមកហើយគាត់យកមកដាក់លាក់ចេះគេថាត្រូវគេមកហើយដល់គេមកជូនម្ដងទៀតគេសួរថាយាយបានហើយនៅគាត់ថឹមដឹងយាយបានហើយនៅគាត់ថឹមហ្នឹងគេស្មានថាគាត់អត់តាន់បានព្រោះមើលទៅវាអត់ឃើញគេជូនមួយទៀតគាត់ទទួលផ្លែតឲ្យពគេឲ្យហោ ប៉ុន្តែមិនបានមួយលក្ខណ៍នៅណែអាហ្នឹងមួយហើយមួយទៀតទៅទិញរបស់គេគេថាប្រមាណ 7,000 ឬក៏ 5,000 អញ្ចឹងទៅណាហើយឲ្យលុយទៅស្រាប់តែគេអាប់មកវិញទៅវាមិនដឹងថាឲ្យប្រមាណនេះស្រាប់តែគេអាប់មកវិញគេអាប់លើដល់លើឃើញលើសនោះច្រើនដែរដោយក្តាប់ 10,000 មករហើយឃើញលើសដឹងថាលើសដែរឈ្មោះដាក់កប៉ាល់ខ្លួចមក មានបាបស្អីពើគេឲ្យមករហើយខ្ញុំមានលួចទេណាក៏គិតថាអញ្ចឹងណាប្រគុណជាអង្គម្ចាស់ពីរករណីហ្នឹងយ៉ាងម៉េចដែរមើលគ្រូវិន័យវិនិច្ឆ័យមកមើលសូមនិមន្ត
ចិត្តមានរឿងចិត្តអស់បើឯងជាធ្លាប់ជួបទៀតហើយយោមានយោខ្លះចឹងមែនហ្នឹងណាហ្នឹងហើយបើសិនជាមានករណីហ្នឹងអាហ្នឹងដាច់សិលហើយពីព្រោះសិលញាតញោមជាចេតនាកម្មវាខុសពីសិលភិក្ខុសាមណេរសិលភិក្ខុសាមណេរជាបញ្ញត្តិកម្មក៏តាមគថាបទសូត្រញាត់ត្រឹមត្រូវដែលសិលចំពោះញាតញោមអាហ្នឹងជាចេតនាកម្មតែក្តីជ្រះថ្លាបើដឹងឮហើយយើងធ្វើមិនដឹងធ្វើមិនឮធ្វើមិនឃើញអាហ្នឹងដាច់សិលហើយញោមបើគេជូនហើយគេសួរប្រាប់ទៅថាខ្ញុំបានហើយហើយបើនៅអឹមអៀមអឹមអៀចង់បានមួយទៀតទេបើគេជូនមកជូនពរដោយអនុថែហើយអញ្ចឹងអានឹងសល់របស់យើងនឹងគិតខ្លួនឯងទេណាដាច់ឯងដាច់ចុះបើឡើងបើណាខ្លះគេថាអឺដាច់សល់វាមិនដែលលឺម៉ាក់ផងឲ្យទៅឲ្យមកជ្រើកាន់តែល្អយកទៅដល់អស់ហ្នឹងតែអានឹងដាច់សល់យើងហើយយល់អានឹងយើងត្រូវប្រយ័ត្នប្រយែងខ្លួនឯងហើយរឿងទិញរបស់របរគេអញ្ចឹងដែរបើសិនជាអស់ទៅ8000អីទេយើងហុចលុយ10000ទៅពឹកតែទៅគេស្មានទៅលុយយើងវាជើគេអាប់មកវាលើហើយលើញោមខ្លះហ្នឹងគិតថាអីថ្ងៃនេះរាសីឡើងទៅហ្មងបែឯងស្ដាប់ហោរាសាស្ត្រគេថាថ្ងៃនេះរាសីឡើងមែនឯងទៅទិញរបស់អស់ទៅ8000ឲ្យលុយគេ10000គេអាប់5000មកវិញចឹងហ្នឹងបាន2000ទៀតណែញោមមើលហើយចឹងបើយើងដឹងអញ្ចឹងហើយត្រូវឲ្យគេវិញទៅហើយបើមិនឲ្យគេវិញទេសិលរបស់យើងនឹងប្រកាសជាដាច់ហើយពីព្រោះក្នុងចិត្តរបស់យើងដឹងហើយហើយយើងចូលផ្ដាល់ទោះបីថារបស់នឹងគេមិនបានឲ្យថាដោយកាយវិការជាការច្រឡំមែនប៉ុន្តែខ្លួនយើងដឹងយើងត្រូវឲ្យគេវិញអានោះគឺសិលរបស់យើងល្អប្រពៃនេះខ្ញុំប្រកាសដំណាឆ្លើយបានប៉ុណ្ណេះកសិបៈខ្វះខាតប្រមាណសូមឲ្យជួយសម្រួលសេចក្តីបន្ថែមសូមជាជ្រាបបើអញ្ចឹងយល់ណាយល់ហើយរបស់ណាគេមិនបានឲ្យដោយកាយដោយវាចាមិនខ្ចីយកហើយបើសិនជាគេច្រឡំយើងឲ្យគេវិញទៅឃើញគេជ្រុះអីបើយើងជន់កុំជន់យូរពេកបើវាច្រឡំជន់ឆាប់ដកជើងចេញខ្ញុំជន់ហើយខ្ជិលដកចាំវាទៅផត់ចាំដកអាហ្នឹងខ្លាចទៅលោចិត្តយើងវាមានគំនិតមួយចង់បានឃើញអដែងដូចគេតណាលឃើញអដែងសបកទូរស័ព្ទគេនោះណាឃើញអញ្ចឹងទៅតលាក់ថង់ពីលើផ្លែតហើយរើសថង់មកវិញដោយទាំងសបកទូរស័ព្ទហ្នឹងក្តោបចុះក្តោបឡើងទៅឲ្យឆ្ងាយពលាមើលសបកទៅទីគ្មានម៉ាស៊ីនផងហើយខំលួចតស្មានតែមានម៉ាស៊ីនអានឹងយើងកុំឲ្យខូចទឹកចិត្តយើងមិនមិនរសាសិលហើយបើមិនយារបស់ណាវាត្រូវរបស់យើងវាបានយើងអារបស់ណាវាមិនមែនរបស់យើងយើងខំតែចង់យកស្បែកជើងក៏ដោយគ្របស្រាក់ក៏ដោយបើច្រឡំគ្នាហើយយើងច្រឡំតាមច្រឡំស្បែកជើងច្រឡំតាមច្រឡំដោយតាំងចិត្តថាបើមានម្ចាស់គេមកសួរវិញឲ្យគេវិញមិនមែនឃើញម្ចាស់គេមកយកលាក់ទេណាអានឹងវាអញ្ចឹងទៅវាអត់ដាច់អីទេហើយអាសិក្ខាបទមួយទៀតបើនិយាយពីមុសានិយាយពីកុហកវិញឃើញថាឃើញមិនឃើញថាមិនឃើញដឹងថាដឹងឮថាមិនឮហើយបើឃើញហើយថាមិនឃើញកុហកដឹងហើយថាមិនដឹងក៏កុហកប៉ុន្តែឆ្ងល់អញ្ចេះមួយទៀតអ្នកកលេអ្នកចំការច្រើនជួបប្រទេសពេលគាត់ទៅចំការខែកដឹកមៀកបោះនឹងវារាំងភ្លៀងទៅស្រាប់តែអាថ្្លុកនៅក្បែរចំការគាត់នោះលេងប៉ិនប៉ិនកោជើងឲ្យអានីលហើយយាយឯតាគាត់មកពីសិលមកពីវត្តឯដល់ឲ្យឃើញអញ្ចឹងគាត់អត់ហ៊ានប៉ះទេប៉ុន្តែគាត់អង្គុយហូបផ្លាមលូបរិយអីនៅនឹងសិននៅហើយគាត់អាឡើងទៅគាត់ទុកកញ្ចប់ឆ្នាំទុកដែកកេះនៅនឹងទៅផ្ទះទៅប្រើកូននៅមកយកអាអូនតែយកដែកកេះឲ្យពុកបន្តិចដែកកេះនៅណានៅក្បែរស្រះយើងអាក្បែរមាត់ដៅនោះណានៅដំណងក្បែរមាត់ដៅនោះដែកកេះទៅយកឲ្យឪបន្តិចដល់កូនដើមមកយកដែកកេះមិនខូចយូអានីលប៉ុនប៉ុនណាណៃអើប្រាប់មកនឹងប្រាប់ឲ្យឃើញអាហ្នឹងហ្មងឲ្យហែងហែងដល់ចឹងទៅតើកូនហ្នឹងក៏វាធ្វើយកទៅបានសម្រាប់ចឹងទៅតើសិលឪហ្នឹងក៏មានបញ្ហាដែរឬក៏យ៉ាងម៉េចដែរមើលព្រះគ្រូខាងវិន័យវិនិច្ឆ័យតិចមើលសុំនិមន្តកាលាអាហ្នឹងវាពាត់ពាល់នៅទៅនៅតាមផ្លូវចិត្តទៀតហើយបើចិត្តគាត់ធ្វើយ៉ាងនាលប៉ុណ្ណឹងក៏ដៃក៏ខ្លួនដៃក៏ខ្លួនជើងហ្នឹងបំណងលេខដែលកេះលេខកញ្ចក់ឆ្នាំនេះចង់ឲ្យកូនត្រឡប់មកយករបស់អស់ហ្នឹងអាហ្នឹងវិនិច្ឆ័យខ្លួនឯងក៏អាចទៅយកថាដាច់ទៅមកព្រោះចិត្តហ្នឹងវាមានអាការសម្លាប់នៅក្នុងបាត់ហ្នឹងចង់ឲ្យកូនសម្លាប់ប៉ុន្តែសម្លាប់ខ្លួនឯងវាកើតខ្លួនឯងអ្នកកាន់សិលហើយអញ្ចឹងប្រើគេ
ឲ្យសម្លាប់ក៏ដាច់ប្រើឧបាយអីមួយឲ្យគេមកសម្លាប់ក៏ដាច់ក៏សម្លាប់ខ្លួនឯងក៏ដាច់ហើយចឹងវាតាក់ទងផ្លូវចិត្តនឹងទាំងអស់ញាតិញោមចឹងហើយបាទកសបៈវិនិច្ឆ័យឧបាសកនោះទៅណាបើបំណងគាត់ភ្លេចមែនមែនអត់ចង់ឲ្យសម្លាប់ត្រីនោះទេអានឹងអត់បានសល់មកគាត់ទេបន្តឲ្យសារតែឃើញព្រៃនោះបានភ្លេចកញ្ចក់ឆ្នាំនោះញោមបើបានមិនឃើញទេក៏មិនភ្លេចកញ្ចក់ឆ្នាំភ្លេចដែរគេអានឹងដាច់ហើយក៏បំណងគាត់ចង់ឲ្យគេសម្លាប់តំជាជ្រាវគណាអបគុណណាស់ញីអ្នកខាងវិន័យបកស្រាយច្បាស់ស្នុកយល់ណានេះព្រោះដឹងអញ្ចឹងថ្ងៃក្រោយឲ្យជំនាញខាងដោះស្រាយវិន័យអញ្ចឹងនៅលើចិត្តបើវាផ្លេចមែនមិនអីទេប៉ុន្តែបើគោលបំណងអានុងអានុងហើយដូចនិយាយខ្លះគាត់ទៅរត់ទិញម្ហូបទៅកាន់ឆ្លាញ់ចង់បានអានឹងស្រាប់តែកាន់បាច់វាពង្រះខ្វល់ដកដៃឲ្យលះអ្នកអ្នកលក់ថាម៉េចយាយយកឲ្យអត់អត់យកឲ្យរស់អញ្ចឹងបើតៃសាក់ទេមិនយកអ្នកលក់លឺអញ្ចឹងផកអាមានអីបើអញ្ចឹងយកព្រោះតៃសាក់ទៅហើយអានឹងពិបាកអញ្ចឹងយើងប្រយ័ត្នចិត្តឲ្យមែនតែនណាហើយបបាក់អាមួយទៀតណាអាចិតកុហកណាអាដើរមកពីវត្តម្នាក់ឯងពេលយប់ទៅកដោបលប្រឹកព្រឺបោះសក់កញ្ញាណាហើយស្រាប់តែមកដល់តាមផ្លូវគេទោះយាយដើរម្នាក់ឯងអត់ខ្លាចទេតែខ្លាចអីសល់ពេញខ្លួនយាយចំណាស់ហ្នឹងធေါ်ពេញខ្លួនតែខ្លាចអីប៉ិនតាមពិតមិញនេះនោះព្រលឹងចង់ចេញស៊ីផលិតហើយមិញណាសក់បាស់ម្ដងម្ដងហើយប៉ិនតែបើថាប្រាប់គេថាឯងខ្លាចទៅវាអស់មិនពេកបើអញ្ចឹងតែខ្លាចអីទេសល់ពេញខ្លួនហេខ្ញុំចឹងជើងកាយើងចិត្តចង់លោយដោយសារកិលេសអូទាញអញ្ចឹងទៅធ្វើឲ្យយើងនឹងហ៊ានកុហកយើងអ្នកត្រង់មែនទែនខឹងថាខឹងទៀតនោះខឹងខ្ញុំឯងអាដំបងខឹងដែរប៉ុន្តែឥឡូវបានលួងតិចមកលែងខឹងវិញអញ្ចឹងទៅប្រគុណម្ចាស់អរប្រគុណណាស់ឯចុះក្នុងកម្មវិធីបុណ្យទាំងមូលអញ្ចឹងគេមានយកវិន័យនឹងមកប្រើជាមួយឯទីក្នុងបុណ្យគ្រប់បុណ្យនឹងសុំនិមន្តប្រាប់កណាយកមកប្រើខ្លះដែរព្រះកសិរសូមជៀនជ្រាបប្រើអាកលែងណាសូមនិមន្តប្រាប់ប្រើកលែងតែត្រូវវិន័យហ្នឹងសូមជ្រាបណាមើលរៀបចំមើលក្នុងកម្មវិធីបុណ្យតាក់ទងនឹងព្រះវិន័យត្រង់ចំណុចណាខ្លះសូមប្រាប់កណាដូចជាពិធីប្រគល់ចង្ហាន់ប្រសងអីហ្នឹងហ្នឹងត្រូវកាត់តាក់ទងនឹងព្រះវិន័យដូចជាពិធីសមាទានសល់អីហ្នឹងហ្នឹងក៏តាក់ទងនឹងវិន័យដែរសូមជៀនជ្រាបអាកលែងប្រគល់ប្រគេនឲ្យត្រឹមត្រូវគេប្រគេនតាមវិន័យហើយបើមិនប្រគេនតាមវិន័យទេវាអត់ត្រឹមត្រូវបើអត់ត្រឹមត្រូវក៏ទិសប្រសល់ទៅឲ្យអ្នកស្លាប់ក៏ពិបាកបានបុណ្យគុណយើងក៏ពិបាកព្រោះប្រសងលោកតែគេប្រគេនមិនត្រឹមត្រូវស្មើគ្នានឹងឆានបាយល្ងីហើយដល់តែយើងប្រគេនអត់ត្រឹមត្រូវដូចទៅលោកឆានបាយល្ងីដែរទោះដូចគ្នាប៉ុន្តែបើយើងឃើញលោកឆានបាយល្ងីហ្នឹងអូប្រកបជាខ្មុំក៏ហាយទឹកពេញភូមិណាបានដល់តែយើងប្រគេនមិនត្រឹមត្រូវលោកឆាន់ទៅទោសស្មើនឹងឆាន់បាយល្ងាចដែរហើយឈឹងឈឹងទៅយកលោកមកមានទោសហើយយើងអត់ទិសបន់ទៅឯណាវាចឹងអញ្ចឹងហើយគេថាឲ្យប្រគេនត្រឹមត្រូវតាមវិន័យហ្វិចអ្នកលក់នៅតាមផ្លូវយើងធ្វើដំណើរឆ្ងាយដូចជាជិះម៉ូតូជិះឡាននឹងប្រសងលោកត្រូវទៅប្រឡងទៅរៀនឆ្ងាយហើយស្រាប់តែដល់ពេលបាយថ្ងៃត្រង់នឹងតាមផ្លូវទៅបិណ្ឌនេះណាតាន់ចឹងអ្នកដប់អ្នកសពលឡាននឹងគេត្រូវឈប់បញ្ចូលលោកទៅក្នុងហាងណាបដោះអសនបើមិនអញ្ចឹងឯងដាច់បាយហើយដល់ឲ្យបញ្ចូលទៅនឹងអ្នកលក់នឹងគេធ្លាក់ទៅភៀវមកគេលើកដាក់លើតុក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 របៀបដូចថាដាក់ប៉ុកប៉ុកស៊ីខ្លួនឯងទៅគ្មានណាគេបញ្ចុកគេអញ្ចឹងណាហាអានឹងចំពោះប្រសោះហើយចុះចំពោះប្រសងនឹងតល់តែយើងប្រគេនដែរឬក៏យ៉ាងម៉េចបើយើងទិញឲ្យលុយគេសោះនោះអើដូចអ្នកតកងឡានអ្នកចេញលុយឲ្យអ្នកសពលម៉ូតូចេញលុយឲ្យហ្នឹងប៉ុន្តែអាហារចិញ្ហាន់ដែលលើកយកមកដាក់ហ្នឹងបើយើងក្នុងរោងប៉ុនយើងឃើញគេប្រគេនឲ្យចូលអាក្នុងហាងហ្នឹងវាត្រូវតែគេប្រគេនដែរឬក៏យ៉ាងម៉េចនេះបញ្ហាមួយបញ្ហាសរុបគ្នាចង់ប្រគុណម្ចាស់ប្រាប់មើលថាអាប្រគេនត្រឹមត្រូវតាមព្រះវិន័យហ្នឹងប្រគេនណាម៉េចអ្នកអង្គុយហើយនឹងប្រសងហ្នឹងចម្ងាយពីគ្នាប្រមាណថឹងប្រមាណតឹកហើយព្រោះមានអ្នកខ្លះលោប្រគេនក៏មានអោនប្រគេនក៏មានហើយចិត្តចំហមក៏មានឈរក៏មានចិត្តក៏មានឆ្ងាយក៏មានហើយអាម៉េចខុសអាម៉េចត្រូវមានតែប្រគុណម្ចាស់ទេបំភ្លឺសេចក្តីនេះឲ្យស្រឡះច្បាស់ចែកដោយខែរះមកថ្ងៃ15កើតចឹងសូមនិមន្តកណ្ដាលយោពេកទីអស់ហើយវាសល់ឯងឡើងបែកយឹកណោផ្លាយយោបើទេជាមួយអង្គណាផ្សេងសូវភ័យឯងជាមួយព្រះអង្គសានភិរេនឹងចិត្តក្តៅខ្នងពេកក្តៅភ្នែកពេកក្តៅស្លឹកបជាអន្តិចញ័រគូកន្តិចឥឡូវសួរថែមទៀតដល់លំអិតនៅក្នុងពិធីប្រគេន
รื่องประกินใบใจจีบีใบประกินจมพูปีเข้าอันนั้นตั้งแต่ประกินต่อสมองประกินเอาวิจารออกมาเลยสายจมพูสามันได้อาจประกินเอาวิจารบางก็มาต่อได้จะเด็กคนสมนิมนต์ชันจบอันนั้นอาจบางครับบางสายจมพูปีเข้าไว้ตั้งแต่ประกินต่อประตูเราในใจเราต่อได้มาต่อมันทักน้องรุ่งบ่นหรือก็ตามห่างใส่ใส่ตามพลอยดีตั้งแต่ประกินต่อระบบได้อาจประกินต่อได้ตัวตัวตรงตามคาตาบักอันนั้นเมียนตายบรรดาบาปปัจจัยนั่งกิลิสเพศเจ็บปัจจัยรูปปัจจัยมีเมียนปูนนึกนองเตียนเปรียบอีกนี้ใจบรับปัจจัยบรรดาบาปปัจจัยเสนาสนะปัจจัยนั่งกิลิสเพศเจ็บปัจจัยได้เตรียมเตียกระกรองอัจฉริยะคือบรรดาบาปปัจจัยนั่งกิลิสเพศเจ็บปัจจัยตรงแต่ปกินต่อได้มาต่อตามทางก็ได้ปัจจัยยืมเอาลุยกีแม่ตายมันจับลูกน้องเพิ่งจะประกันจะพูดภาษาตัวบางมันประกันที่ก่อนจะโยมาตั้งนั่งตบปอกปอกปอกจังภาษาเนี่ยมันอาชันบางเลยบางสังเกตเนี่ยลูกน้องเกี่ยมันดังที่มีเนี่ยในไปไปในกิจวัตรกิจกรรมประกันภาษาจุนลูกเนี่ยแต่ลูกน้องอ่ะจุงกันเนี่ยลูกนี่อัดจุนพร้อมกันลูกอ้อยภาษาภาษาเลือกมาตั้งปอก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 มาหกนาไล่มาไล่มาตะเซ่ปองเจนเพลมาออกประมาณเออประมาณพอระดับเจนปนังปัญญาจุปัวผสมเจงบองโดยนี้ปัญญาถอยแต่ปกิณที่เติมอาชันบานเอาลุยเกเมนั้นกระกรองจังไอแต่อาจรงเตยปกิณตรงเตยบ้านนองเปรียบวินัยลูกทาประกอบตอนออกปรางตีมวยทาแม่มาจิเมียสักบริษัทสักอุจจาสัระนักมาตั้งเอาเตยรบบอหรือกระเตยเตียนแต่ผมร้องปกิณผสมนั้นมีตรงงดละมองมาชำกระรอกเลือกรวยบาทงนเป็นไซประกินอัตรมตรายจังหลมอเลือกประกินมาเนี่ยไอ้รุ่ยบรอกวิ่งกระดานังตีปีหัตตาปาสาวปัญญายาเตประกินตรายพัดในขนมหัตตาปาปีหัตมวยจงอามบาสันจิตง่ายปีจะตุลูเมาประกินมาตรายหัตตาปาดูชันไปละเงี้ยกาสปันยีไม่จังบาเคยประซองชันละเงี้ยริกลอาวอดกาลูกเนาะเถิดตัวงนสับเจ้าหลมอโลกนั้นจะเอาสีใบเงียจะเยอะปัจจุบันไปยืมปากีมันเตรมเตยมันเตยหัดตาบักโดยเอาลูกชันเงียได้ปัจจุบันยืมมือนั้นโจ้ไปยืมไอ้นอกเรียสบายอาบทื่อประสอติตามปัจจุบันเตยดีในจังหวะเกี่ยวกับนกาปากีมาตองมาตองเอามาจากกว่านั้นกว่าตายปรับมาจากเตียนสมัยก่อนน่ะขัดโจนติมาขัดโจนติเตียติเตียติเตียหรือก็ประสอคลางลูกเอาขัดโจนบางโยกจัดยั่งแต่ไงบางโยกไม่ใส่ใส่คืนภาษาขัดโจที่เมียนารองเกิดรัวอีภาษาไม่ยอมไม่เจ็บไปคืนไอ้ไม่บาดเจ็บแต่เอาขัดโจเยอะไหมเนี่ยมีแต่เย็นจังตามพัดโลกคลายคอหักตับบาดโยกประชันต้องเมียนโตให้มาจัดเตียนสมัยฝนเมียนสาวปนพองจังเตียนเตียนเบื่อจะบางรอนักเตะโตวินัยตีปีดอตีใบอภิหาร้าวปัญญาอย่างเตะบังเอากายจิตติดบางโยไอ้ยันยมตักลูกแต่ก็เจียบไปให้ยมตักกาสบักบอกเขาไปงานในจูเจ็บบอกเขาเล็กงวยบอกเอาตาบ้านต่อเขามีนปลายปากกาหนุ่มต่อมองตักเรียนเอาเยเรนก็นั่นไงจะลานนะไอ้เจ้ายมเตยโจแต่ปกีนั้นบังเอากายเห็นตุ้มแต่มาเงยตักมาซ้อมติดว่ายมติดเย็บงานในจูบอกเขาเล็กอันนั้นเอาปกีนั้นปัจจุบันจะเจอโจหรือกับหื้อครูมีนปวดมีนเฟดมีนอะไรยังไม่เด็ดอย่าไปกระทำมกจูนดาวไฟแล้วขันฟื้นตีแบบมกสระต่อแต่มกเทียบมกยืนก็สระอย่างใดไอ้เราจำนายอังตีปูนเตโบวิ่งมนุษย์สาววิ่งเตะช้างและกระต่ายวิ่งเตะมนุษย์ก็ปกีบางสักเตะช้างก็ปกีบางตีมาด้าก็ปกีบางถ้าเอาแต่มีนสะเทียมีนเตยวัดทบปกีบางดูทีโดยเปรียสมาสามคนนิมนต์ตั้งเปรย์อิสัยปัตตานีมีกติอยู่บนจึงก้มนักน้องเปรย์มีต่ำไรมีสวามีเซมีสักเซเซแต่มีสถิตโยคลายเชิงโยตักมุมโยตักไอยมอปกิเปรียสมาสามคนปองตรงชันนั่นแหละนั่นปานเบื้องเหนือเราจำนายตีพร้อมตังปัญญาที่เขากายเย็นเวียกายเยปฏิปทานเวียปฏิกรรมการเตพิงคบตะตัวดอยกายกับบานตะตัวดอยกับคบจวบดอยกายกับบานตะตัวดอยกายสูละเงียบโยมหอยม้าลูกโยกไตลูกตะตัวแพร่ตะบดเราตะตัวดอยกับคบจวบดอยกายดูจีลูกมีนพลัดหรือก็มีนระบบไอ้นั่นไตโยมโยกประจุปกีมาจากลูกโยกพลัดนั่นเป็นจุดแต่อย่าบัดทบระบบโยมนั้นปลาโดยเหนีย
និងឈ្មោះថាទទួលបកេនបានបកេនត្រឹមត្រូវតែចឹងហើយទានរបស់ញាតិញោមឈ្មោះថាបានផលច្រើនផងពិភពសង្ឃនឹងត្រូវទូលផងហើយត្រឹមត្រូវតាមវិន័យបានបុណ្យល្អប្រពៃកាសបៈខ្វះខាតប្រមាណជួយសម្រួលសេចក្តីសោកជ្រាវកណាអរប្រគុណណាស់ព្រះឧបលីដ៏មានអាយុដែលទេវតានឹងថែរក្សាការពារឲ្យបួសរហូតមិនអាចសឹកបានរាល់ជាតិខ្ញុំកណាអរប្រគុណណាស់អញ្ចឹងសរុបដោយក្តីអ្នកចូលប្រគេនគឺចន្លោះពីមុខលោកមហាមជ្ឈិមអាមឈរដោយអង្គុយដោយកម្ពុជាឆ្ងាយជាងហ្នឹងតែឆ្ងាយជាងហ្នឹងអត់បានទេប៉ុន្តែបើចិត្តជាងហ្នឹងកាន់តែចិត្តកាន់តែល្អកម្ពុជាទៅប៉ះលោកលោកឈរក៏ដោយលោកសឹងក៏ដោយត្រូវគិតចន្លោះពីមុខលោកមហាមជ្ឈិមអាមគេថា2ហាត់ដោយកន្លះ3ហាត់ដោយកន្លះមានភិក្ខុជាប្រធានបដិគ្គហណសិក្ខាបទេអតតយហតបាសភិក្ខុប្រធាននៅប្រទេសនៅវេទិតពុអតីកាគេថាអញ្ចឹងណាគេថាអំណាចនៃការប្រគេននឹងក្នុងដីកាក៏បីជ្រាបថា3ហាត់ដោយកន្លះមានភិក្ខុជាប្រធានអញ្ចឹងយើងខៃទេក្តីឲ្យអស់ទៅយកភិក្ខុអស់ចេញមួយមហាតែនៅសល់ចន្លោះពីមុខលោកមហាមជ្ឈិមអាម3ហាត់ដោយកន្លះមានន័យថា2ហាត់មជ្ឈិមអាមអស់ភិក្ខុជាប្រធានមហានៅមហាមជ្ឈិមអាមចន្លោះប៉ុន្តែរឿងប្រគេននឹងវាមានលក្ខណ្ឌច្រើនចេះទៅទៀតឲ្យទៅត្រូវហាត់តបាស់ឧបមាដូចញោមទូលពូតមកល្អីមកពូតស្ងោហើយកាលទូលលើកដាក់នឹងគេលើកឲ្យទេឥឡូវមកជួបលោកតាមផ្លូវឯងបើដាក់មកប្រគេនលោកដាក់ឲ្យម៉េចរួចហើយដល់ឲ្យលើកទៅវិញគេណាជួយលើកអានឹងគេធ្វើម៉េចគេចូលក្នុងហាត់តបាស់មកគេផ្អៀងល្អីបន្តិចដូចគុណមុនយក4-5ទៅយកខ្សែ4-5យកបានឲ្យតែយើងក្នុងហាត់តបាស់ផ្អៀងល្អីបន្តិចមកជាការបង្អោនណាដូចគុណមុនយក5កុំឲ្យលើសមកគេយក5អានឹងរបស់កឡងពងកចូលណាហើយបើរបស់ដែលអត់កឡងពងកមិនបាច់ចាំលើកប្រគេនណាអាត្មាទៅលេងផ្ទះញោមញាតខ្លះគាត់ចុះមកបើហើបចដើប្រគេនអាត្មាជួយណាលោកចុះមកលីទៅវត្តបាត់ខាងបានឡើងអាចដើនឹងលោកមានលេបកឡងពងកអីគាត់ប្រវរណាទៅនិគុណមុនឡើងអញ្ចឹងទៅបានបាត់ហើយអានឹងរបស់គេចែក2ណាអារបស់ណាកឡងពងកត្រូវប្រគេនផ្ទាល់ដៃអារបស់ណាមិនលេបកឡងពងកមិនបាច់ទេហើយបើអ្នករែកទឹកថ្នោតមកម្ខាងពង10ឈប់ទៅពីទៅទៀតដួលពងកពុកអញ្ចឹងគេរែកមកក្បែរលោកឈរក្នុងហត្ថបាទនិគុណនិមន្តដោះយក2ពងអាចដោះយកបានប៉ិនមើលផងកុំយកអាពពុះណែអញ្ចឹងអាចប្រគេនអញ្ចឹងក៏បានដែរហើយអ្នកនៅព្រំលបងមកជាហៀងម្នាក់ញោមមានជាការជាប់របងវត្តហើយលោកនៅក្នុងវត្តហើយបើសិនជាដើរវៀងទៅប្រគេនវាបានបន់កាន់តែច្រើនប៉ុន្តែគេក៏ប្រញាប់ទៅវិញហើយផ្លូវវៀងវាទៅឆ្ងាយហើយមិនដឹងធ្វើម៉េចទេបើអញ្ចឹងទេឲ្យលោកឈរនឹងត្រឹមត្រូវចម្ងាយហត្ថបាសឲ្យគេបោះផ្លោកយ៉ាហើយឲ្យលោកចាប់អាចយកបានដែរតាអានឹងវាតាមកលតិសៈហ្នឹងហើយបើលោកសឹងអញ្ចឹងដែរឧបមាដូចថាប្រគុណអង្គនេះលោកអាពាបធ្ងន់ងើបគាត់រួចអីចឹងទៅណាយើងទៅក្បែរលោកទៅដាក់ក្នុងហត្ថបាសអញ្ចឹងទៅរុញដាក់ទៅឲ្យលោកចាប់ទទួលអារបស់តូចបំផុតមជុលអារបស់ធំបំផុតក្រែដាក់លើក្រែមកលោកយកខ្លួនលោកទទួលពឹងជាមួយក្រែហ្នឹងមិនបាច់យកដៃកាន់ក៏ទទួលដែរហ្នឹងហើយប៉ុន្តែវាមានអញ្ចេះបន្តិចទៀតប្រគុណម្ចាស់និយាយខ្លះតែគាត់ប្រគេនហើយគាត់អត់ហ៊ានប៉ះទេជើងកាលអាទឹកគ្រឿងនៅឯនេះអានលក់នៅឯនោះគាត់ប្រងប្ដូរឲ្យកុំហ៊ានដែរហើយមានលោកអាចារ្យខ្លះក៏គាត់ថាអញ្ចេះលោកអាចារ្យខ្លះលោកតាខ្លះក៏ថាឯងកុំប៉ះតែប្រគេនលោកហើយកុំឲ្យប៉ះហើយជើងគាត់អត់ហ៊ានប៉ះគាត់អង្គុយអញ្ចឹងទៅហើយដល់គាត់អង្គុយគាត់មានប៉ះហើយអ្មេចគាត់ថាតែប៉ះហើយតលប្រគេនទៀតបើយើងប្រគេនហើយកុំឲ្យប៉ះចាំអត់ហ៊ានប៉ះមានយាយមួយនោះគាត់បក់រុយច្រឡំប៉ះដល់ប៉ះទៅគាត់អង្គុយការទុកអញលែងបានបនបាត់ព្រោះគេថាប្រគេនលោកហើយកុំឲ្យប៉ះលើអញច្រឡំប៉ះហើយធ្វើបនហើយស្បតែមុខក្រៀមមិនបានក្រៀមគាត់ថាចំណាយលុយអស់មកកណោខ្ញុំបានបនច្រឡំប៉ះហើយបើអញ្ចឹងឆ្ងល់ទៀតហើយប្រគុណម្ចាស់គេថាបើប្រគេនលោកហើយកុំឲ្យប៉ះបើប៉ះតលប្រគេនទៀតអញ្ចឹងមែនក៏អីហើយបើសិនជាមែនវាឆ្ងល់ចុះគេធ្វើកត់ធ្វើសាលាប្រគេនលោកហើយគេនាំគ្នាទៅប៉ះកត់លោកនោះអាដឹងមកវិញមិនលើកកត់ប្រគេនម្ដងទៀតទេក៏អត់ម៉េចហើយដីវត្តគេទិញប្រគេនលោកហើយស្រាប់តែនាំគ្នាទៅប៉ះដីវត្តលោកនោះត្រឡប់មកវិញមិនប្រគេនលោកវិញទេក៏អត់ម៉េចហើយចុះបើរុយវាហៅមកទុំប៉ះឲ្យមិនចាប់រុយឲ្យប្រគេនម្ដងទៀតទេក៏អត់ម៉េចសូមនិមន្តបំភ្លឺអារឿងប៉ះឲ្យប្រគេនទៀតនឹងវាមែនក៏អីសូមប្រាប់មិនមែនទេកាសោមិនដល់ថ្នាក់នោះទេប៉ុន្តែតាមការយល់ពីកន្លងមកញាតិញោមខ្លះយល់ដោយកាសបៈមានធរៈនៃការអញ្ចឹងមែន
បើតាមអង្គនៃព្រះវិន័យដែលអាចនឹងដាច់ប្រគេតបានមាន7ក៏7យ៉ាងណាយ៉ាងណាមួយដែលអាចប្រព្រឹត្តទៅកន្លងអានឹងទើបដាច់ប្រគេតឧបមាថាចង្ហាន់យកទៅប្រគេតកសបៈទៅប្រគេតព្រឹកអញ្ចឹងទៅស្រាប់តែងាកចុះងាកឡើងកសបៈប្រែគេទៅស្រីបាត់អានឹងចង្ហាន់នឹងដាច់ប្រគេតហើយអញ្ចឹងក៏យកទៅប្រគេតសាថ្មីទៀតទើបអាចបានទើបវិខុសតងអាចឆានបានបើមិនប្រគេតទៀតទេអានឹងឆានអត់បានទេនឹងមួយទៀតប្រគេតព្រឹកដែលទៅលោកចូលលទ្ធិកតីប្រែកលាស់ប្រែចិត្តទៅចូលលទ្ធិកតីអានឹងរបស់របរដែលប្រគេតលោកហ្នឹងអានឹងស្ដាច់អស់ហើយតោះតែប្រគេតសារថ្មីទៀតទៅពិភពរតីអាចឆានបានដែរណែយល់អានឹងយើងលើកមួយហ្នឹងអង្គមួយណាយើងកន្លងមួយហ្នឹងអានឹងស្ដាច់ប្រគេតណែដល់មួយទៀតប្រគេតរួចហើយស្រាប់តែលោកហ្នឹងលាចាក់សខាបត់ទៅអានឹងដាច់ប្រគេនដែរប្រគេនអត់ត្រូវតែយកមកប្រគេនសារថ្មីទៀតដល់មួយទៀតប្រគេនហើយត្រាប់ថាពិភពនោះឯងក៏លះបងចោលដោយថាប្រគេនប្រអងគឹមសម្អាតជាងទៅក៏ផ្លែឈើមកល្អីរាល់ក្បែរលោកនោះប្រគេនហើយមកសន្ទុះមានញោមណានៅក្បែរនោះលោកលះឲ្យក៏ជូនទៅញោមណាហ្នឹងអានឹងរបស់ហ្នឹងដាច់ប្រគេនដែរក៏ហើយបើចង់ប្រគេនឲ្យលោកឆានចង់ឲ្យលោកឆានទៀតក៏នៅលើប្រគេនសារថ្មីទើបឆានបានឬក៏មួយទៀតដូចជាជុំបិណ្ឌក្តីចូលឆ្នាំក្តីចង្ហាន់វាច្រើនយល់ប្រគេនលោកឆានហើយដល់នៅលោកឆានរួចហើយលោកក្រោកទៅអានឹងលោកលះបងចោលហើយញាតិញោមនៅក្រោយហ្នឹងអោលោកឆានឲ្យលោកគ្រប់ទាំងអស់អញ្ចឹងលោកលះបងឲ្យយើងទាំងអស់គ្នាហ្នឹងប៉ុន្តែមិនឲ្យអ្នកណាមួយជាទូទៅចំពោះទេប៉ុន្តែក្នុងចិត្តលោកឈប់អាល័យនឹងរបស់ទាំងអស់ហ្នឹងលោកក្រោកទៅអញ្ចឹងញាតិញោមអាចលៃលោកនៅចង្ហាន់ពុទ្ធជនហ្នឹងហូបខ្លួនឯងបានអត់អីទេហ្នឹងហើយបើសិនជាលោកចង់ឲ្យលោកឆានទៀតយករបស់ហ្នឹងទៅប្រគេនលោកទៀតទើបអាចលោកឆានបានមិនអាចអត់ទាន់មានអ្នកណាប្រគេនមកឆានទៀតអត់បានទេហ្នឹងមួយហើយមួយទៀតប្រគេនព្រឹកអញ្ចឹងឧបមាថាប្រគេនត្រីអាងកសបៈព្រឹកត្រីអាងឆ្ងាញ់ក៏ស្រាប់តែឆ្មាមកពីណារត់វាយមកពំវឹងតបាត់ក៏ហើយញោមណៃទៅប្រគេនលោកហើយឆ្មាមកពីណាដេញតាមឆ្មាវូវទៅដល់ទៅដើមបានពីឆ្មាមកយកមកដាក់មុខកសបៈវិញអានឹងដាក់នឹងលោកឆានអត់បានទៅប្រគេនលោកសាថ្មីបានអាចឆានបានហ្នឹងហើយញោមអានឹងវាតរហើយអញ្ចឹងហើយនឹងបើសិនជាហេតុណាមួយវាកើតហេតុភេទអញ្ចឹងអានោះប្រគេតតប្រគេតសាថ្មីតែបើសិនជាញាតញោមគាត់តែឃើញចង្ហាន់ប្រគេតជ្រើសវាអត់មានរបៀបរៀបរយចង់រៀបឲ្យវាមានសន្តាប់ធ្នាប់អង្កលឲ្យចិត្តលោកបន្តិចទៅជួយរៀបទៅអត់អីទេងាកចុះងាកឡើងរៀបឲ្យមានសន្តាប់ធ្នាប់បាច់ប្រគេតទៀតទេហើយប៉ះប្រគេតឲ្យប៉ះវិញក៏វាអត់មានធ្លាក់បន់អត់មានអស់បន់អីដែរហ្នឹងឯងអញ្ចឹងខ្ញុំប្រកាសដល់ណាបងស្រាយបានប៉ុណ្ណេះព្រះកាសោបសូទានជ្រាបកណាអរប្រគុណណាស់អរប្រគុណមែនតែនប៉ុន្តែវាតោះប្រៀបធៀបអាត្មានឹងឆានណាដែលរបស់ឆ្មាអាប្រដាមយកពីឆ្មាដាក់ឯនំដាក់ទេមកឲ្យដាក់មកអាត្មាយេប្រគុណម្ចាស់អញ្ចឹងញោម7យ៉ាងទី1អាមិញលោកឧបមាថាអាត្មាឥឡូវអាត្មាបញ្យលបន្ថែមឧបមាថាលោកវិញទៅចោះទី1ឧបមាថាលោកទទួលហើយលោកសកុតអានឹងគឺมันអាចទៅអង្គាឆាន់បានទេជាងហ្នឹងប្រគេនម្ដងទៀតហើយទី2លោកទទួលហើយស្រាប់តែមានពះកវលព្រះកលាជាស្រីដែរក៏អត់ដែរហើយទី3លោកចូលលទ្ធិគេក៏អត់ដែរទី4លោកទទួលហើយសឹកប្រោចបាទដែរជាងហ្នឹងតាមពិតពីខុសសំអង្គាទទួលតែមួយអង្គដទៃឆាន់បានទាំងអស់ដូចជាពេលប្រឡងធម្មវិន័យប្រឡងអីមានសះច្រើនណាប្រឡងពុទ្ធិកសាលាបល័យសះ3400អង្គរៀបចង្ហាន់ហោះចូលទៅប្រគិនជាអៀតណែនប៉ែមិនត្រូវហាត់តបអីនាំតែប្របាកទេនិមន្តលោកទៅអង្កាមិនទាន់រៀបតែ2-3អង្គទទួលឲ្យហើយទទួលរួចអស់ហើយនិមន្តលោកចេញយើងរៀបទៅវាយអាគាំងលោកទៅឆាន់បានបដ ாய் មិនបាច់ប្រគិនទេទេព្រោះរបស់គេប្រគិនរួចហើយអានឹងបើយើងយល់វិន័យដោះស្រាយធំបានគេថាវិនិយោគកិច្ចកម្មវិរោវិន័យវាជ្រើសទៅដោយកិច្ចបើយើងមិនយល់កិច្ចមិនតុងវែងឆ្នាំក៏វែងដែរហើយបើអញ្ចឹងខ្លីអញ្ចឹងហ่าហើយមួយទៀតប្រគុណម្ចាស់ទទួលហើយលះបងចោលលះបងចោលឧបមាទៅឆាន់ស្វាយនឹងទៅជួគប់ចោលដល់ទៅពេលគប់ចោលហើយមានអីស្រាប់តែរអីឆាន់មិនបានចង់ទៅរើសមកឆាន់វិញក៏អត់បានដែរហើយមួយទៀតឲ្យទៅគេឲ្យទៅគេញោមញៀនឡើងទៅលេងកត់លោកខំហែកអដិញទឹកសុតនិងភេសជ្ជៈនិងអីដាក់មកឲ្យណា
ប៉ណ្ណឹងហ្នឹងដាក់នឹងដោយចិត្តសធាមែនឬក៏ដាក់យកគួរដែរមានញោមមានខ្លះក៏ថាណែនាំនេះហូបទៅតែមិនហូបលោកយកទៅទុកវិញឡើយហើយតែអញ្ចឹងហើយបើញោមញាតហូបទៅមិនអីទេបើញោមញាតមិនហូបចុះមកវិញប្រគេនលោកវិញផងតែមិនប្រគេនលោកយកទៅឆានអត់ការទេព្រោះលោកឲ្យយើងហើយតែស្គរភេសជ្ជៈអីនោះហើយមួយទៀតលោកដូចថាចៅតដើមយកទៅកូនក្មេងវាមកយកចេកនឹងទៅខ្នោអីនឹងទៅវាមកលួចបេះយកអញ្ចឹងទៅណាហើយផ្លែឈើនំអីដូចត្រីអាំងអីមិញអញ្ចឹងទៅលួចយកទៅអានឹងយើងយកមកដាក់វិញក៏អត់បានទេតលប្រគិនម្ដងទៀតបើអញ្ចឹងដាច់ប្រគិនតែ7យ៉ាងនេះក្រៅពីនឹងអត់ដាច់ទេគ្រាន់តែជួយប៉ះគ្រាន់តែជួយប្រខិតគ្រាន់តែអីអត់ដាច់ទេទឹកតែឆុងប្រគិនលោកវិជាវចៈប្របាក់ឆុងមកប៉ាន់ប្រគិនមកប៉ាន់ប្រគិនប្រមូលប៉ាន់ប្រមូលតែយកប្រគិនលោកឲ្យអស់ហើយហើយទៅហើយលោកញ៉ាទុកឲ្យយើងឆុងឲ្យឆុងលើក្រោយទៅបាត់ឆាន់ងងបានព្រោះតែយើងទឹកយើងអាដែរហ្នឹងចែអាហ្នឹងអត់អីទេបានវិសាខាអីលោកឆ្លាតថាបើថាមើលលោកអង្គណាគង់ទៅទឹកគ្រឿងឆ្ងាយពីលក់លក់ឆ្ងាយពីបលែពហុឆ្ងាយពីទឹកគ្រឿងអីនាងរៀបចំឲ្យដាក់ពហុច្បល់គ្នាជាមួយទឹកគ្រឿងបាទហើយដាក់បលែច្បល់គ្នាជាមួយលក់ឲ្យចិត្តគ្នាទៅណុកលោកឆាន់អញ្ចឹងទៅណាហើយដល់អញ្ចឹងទៅនាងមានបញ្ញាឆ្លាតញោមហើយចូលចិត្តតែបខំលោកអញ្ចេះឲ្យលោកបន្ថែមឲ្យលើសគេប្រគេនថាប៉ណ្ណេះលោកចិត្តមុនគុណមុនថែមទៀតថែមថែមបានជាបានទ្រពចូលចិត្តតែថែមឧបមាថាត្រូវតម្រូវទៅមកជាងរុកគេធ្វើរួចហើយគេតែបានត្រូវមកដាក់មិនអស់ត្រូវរកជាងរុកមួយទៀតគូគេចែកឲ្យតែប៉ុណ្ណឹងហើយត្រាប់តែដល់វាគេបាត់លែងឲ្យមកអាគូជាទៅលូតមកថែមទៀតអញ្ចឹងបាននាងបានទ្រពចេះតែថែមហើយនាងក៏ជុតត្រាយនោះមានបញ្ញាឆ្លាតមកពីឃើញលោកបិណ្ឌបាទក្តៅហ្នឹងក្តៅពេលចុះពេលឡើងយកជើងបាទទៅប្រគេនលោកលោកបានចេះបានដឹងទ្រពបាទស្រួលទៅទៅឆ្លាតអញ្ចឹងអ្នកឃើញបញ្ញាដោះត្រាយដោយបញ្ញាឆ្លាតប្រគុណម្ចាស់អរប្រគុណណាស់ខ្ញុំកណាឆ្ងល់អញ្ចេះបន្តិចទៀតក៏មកដាក់ក្បាលមីក្រូតន់រួចខ្លួនណាថ្ងៃហ្នឹងគេធ្វើបុណ្យតើបុណ្យទាំងអស់រួមទៅក្នុងទីនេះបុណ្យមានប្រមាណយ៉ាងសូមប្រាប់បុណ្យមាន2យ៉ាងសូមជាអវ័យខ្លះ2នោះសូមរាប់គឺទៀនខែងងឹតមួយទៀនខែភ្លឺមួយខែងងឹតនឹងមានន័យថាម៉េចខែភ្លឺនឹងមានន័យថាម៉េចសូមប្រាប់ខែងងឹតមានន័យថាខាងរលូចដល់ខែភ្លឺមានន័យថាខាងស្នើសូមមានជ្រាបចប់អញ្ចឹងទៀនថ្ងៃហ្នឹងយើងធ្វើនឹងមានខាងអនុជផងខាងស្នើផងខាងស្នើមកពីខែវាភ្លឺខាងអនុជមកពីខែវានឹងងឹតអញ្ចឹងអរប្រគុណណាស់រង្វាន់បានប្រគុណម្ចាស់ភេសជ្ជៈនៅក្បែរក្នុងនិមន្តឆាន់ទៅចង់ដឹងបន្តិចទៀតថាអាពាក្យថាធ្វើបុណ្យខែងងឹតហ្នឹងសំដៅន័យថាម៉េចព្រោះធ្វើបុណ្យខែភ្លឺហ្នឹងសំដៅន័យថាម៉េចបុណ្យអីគេសូមនិមន្តប្រាប់ឲ្យច្បាស់ជាងហ្នឹងបន្តិចមកទៀតមើលសូមនិមន្តបន្តេកសបៈបុណ្យខែងងឹតសំដៅដល់បុណ្យខួប3ឆ្នាំនេះដែលជាកម្មវិធីបុណ្យឧទ្ទិសកុសលដល់អ្នកដែលត្រូវជាថងទៅហើយបុណ្យខែភ្លឺនេះសំដៅដល់បុណ្យចម្រើនបជនបច្ច័យ4ជូនចំពោះលោកអ្នកមានគុណរបស់ម្ចាស់ទានសម័យបុណ្យណាដែលគាត់មានជីវិតរស់នៅនឹងនៅបានជាខ្ញុំកណាថាមាន2ផ្នែកនេះកសិកសតទានជ្រាលអរប្រគុណណាស់ប្រគុណជាអង្គម្ចាស់ដ៏មានបច្ច័យកទេសទេកោសលបញ្យលសេចក្តីងាយយល់បុណ្យខួបគម្រប់3ឆ្នាំហ្នឹងជាបុណ្យខែងងឹតពីព្រោះធ្វើជូនអ្នកស្លាប់យើងមិនឃើញមាត់គាត់មកហូបឆ្ងាញ់យ៉ាងម៉េចអញ្ចឹងណាហើយដល់តែបុណ្យខែភ្លឺគឺចម្រើនបជនទីឃាយុវតនៈមង្គលជូនដល់លោកឪពុកអ្នកម្ដាយដែលរស់នៅនេះព្រោះភ្នែកគាត់នៅភ្លឺនៅមើលឃើញមាត់នៅចំហំពុំក៏នៅឈរដៃនៅត្រទទួលកាន់កើតកូនចៅជូនទៅយើងឃើញផ្ទាល់ភ្នែកអានឹងបុណ្យខែភ្លឺគឺចម្រើនបជនអចំណាស់ចុះលក្ខខណ្ឌវិន័យអាបុណ្យខែងងឹតនឹងគេហៅថាបុណ្យឧទ្ទិសជូនដល់អ្នកស្លាប់ខួប3ឆ្នាំយត្តកេណានុពទាននឹងមានលក្ខខណ្ឌប្រមាណបានឧទ្ទិសទៅបានសូមនិមន្តប្រាប់មានលក្ខខណ្ឌ3ទើបអាចឧទ្ទិសទៅបានសូមទានជ្រាបស្អីខ្លះ3នោះអ្នកស្ដាប់កំពុងចង់ដឹងគឺចេតនាកម្មអចលនចេតនាកម្មគឺអចលនកម្មនឹងអាចារ្យណកិច្ចនឹងឧទ្ទិសកិច្ចសូមទានជ្រាបឯក្រែង3ឯមេរាប់បានតែ2អាអត់ច្រឡំវិញវត្តអត់អញោប្រមូលអារម្មណ៍ឲ្យស្រួលក៏មកភ័យយ៉ាងយូរតលប៉ុណ្ណឹងដើម្បីឧទ្ទិសនៅអ្នកផលប្រសើរផលបុណ្យនឹងតែបានមាន3
ទី1សង្ឃមហិសុបតិដ្ឋិតាទី2អបណោអនុមោទនេញទី3ទាយកានឹងឧទិសេញបាទធ្វើ3នេះបានអតិថិបានហើយកាសសោកសោមទៀតជ្រាវកណាអាងតកេអាចារ្យបល័យគេចេញមកសោតសិតបល័យនិយាយតាស្ដាប់បានក៏មិនថាម៉េចឥឡូវអាត្មាប្រែទី1ម្ចាស់បុណ្យចូលប្រគេនផ្ទាល់លវលប្រប៉ុណ្ណាដោយចំណាយ10នាទីចូលប្រគេនផ្ទាល់មហាមជ្ឈមាដោយលោកទេសមិញចឹងទី2ម្ចាស់បុណ្យនឹងអ្នកអត់ទឹះមិនមែននៅលើអាចារ្យអានឈ្មោះទេអាចារ្យអានមួយថ្ងៃវត្តល្ងាចគ្មានទម្ងន់ទេពីព្រោះបល័យមិនមែនថាអាចារ្យណាងឧទ្ទិសសេអ្នកទេហើយបល័យក៏មិនមែនថាភិក្ខុសង្ឃាណាងឧទ្ទិសសេអ្នកភិក្ខុអ្នកឧទ្ទិសអាចារ្យអ្នកឧទ្ទិសអត់សោះបល័យថាទាយិកាណាងឧទ្ទិសសេអ្នកទាយុគឺម្ចាស់បុណ្យនៅនេះទេអ្នកឧទ្ទិសហើយដល់យើងវាមិនចេះឧទ្ទិសនឹងឧទ្ទិសនឹងថាម៉េចហើយញោមដឹងឧទ្ទិសនឹងគេថាម៉េចគេធ្វើមាត់ជីបអោជីបអោយាយយាយគាត់ឧទ្ទិសគាត់ធ្វើមាត់ជីបអោជីបអោថ្មែងថ្មែងរៀនតាមគាត់ទៅធ្វើជីបអោតាមគាត់ទៅណាហើយគាត់ជីបអោចនឹងអាម៉េចជីបអោចមិនមែនខ្វះជេរគេណែខ្មែរយើងគេថាកូនដែលល្អបំផុតណាមានលក្ខណៈ6យ៉ាងញោមចាំជួយរាល់អាត្មាគេលោកខ្វះទី1កូនណាស្ដាប់បង្គាប់ពាក្យម៉ែឪដោយគោរពទី2កូនណាចាំម៉ែឪពេលគាត់ចាស់ទី3កូនណាទ្រាំជំងឺម៉ែឪពេលគាត់ចាស់ជរាគាត់ឈឺទី4កូនណាបានតន់ដង្ហើមគាត់ពេលគាត់ស្លាប់ទី5កូនណាបានឃើញភ្លើងផ្សែងធូបឬក៏ភ្លើងផ្សែងគេបូជាគាត់គេបញ្ចុះគាត់ហ្នឹងហាចាស់ចាស់ខ្លះគាត់ខឹងកូនខ្លះគាត់ថាហែងទៅឲ្យផុតទៅកុំបាច់មកឃើញភ្លើងផ្សែងអញ្ចឹងណាមកពីសំខាន់ណាកូនណាមកទាន់ឃើញភ្លើងឃើញផ្សែងគេបូជាគេបញ្ចុះម៉ែហ្នឹងឯទី6កូនណាដែលនៅរលឹកនឹកដល់មេដាបៃតាថែរសាធៀបថែរសាអភិគុណធ្វើបុណ្យដូចជាបុណ្យគូគម្រប់3ឆ្នាំហ្នឹងកូនណាមានលក្ខណៈ6យ៉ាងនឹងហើយជាមហាស្នេហ៍ប្រកែបំផុតពាក់ដោយមនុស្សពាក់ដោយទេវតាតាមស្រឡាញ់ទៅណាក៏គេស្រឡាញ់គេចូលចិត្តមានកូនមកសត្វតកូនល្អប្រកបដោយកលងធម៌ទេវតារៀបទៅណាមកណាប្រអិនរៀបទៅណាមកណាថ្វាយអង្គមពីលើមកណានាតលៃទេវបុត្រឈ្មោះថារុចមហារាជថ្វាយអង្គមស្អីគេថ្វាយអង្គមចុះក្រោមនោះបានថាណានាដឹងគុណឪពុកដឹងគុណម្ដាយកោតខ្លាចតកូនរៀមច្បងថ្វាយអង្គមទៅនោះអញ្ចឹងប្រអិនជាស្ដេចទេវតាថ្វាយអង្គមទេវតាទាំងឡាយក៏ថ្វាយអង្គមតាមណែមហាស្នេហ៍ប្រកែប៉ុណ្ណឹងណាញោមហើយគ្រួសារគេមានសុភមង្គលជួបជុំគ្នាបងប្អូនកូនចៅសប្បាយបានគេថាមហាមង្គលដល់អាដាមមេត្តាបិតឧបាសថានឹងអេតាមង្គលលមុតតាមងណានាទំនុកបំរុងមេត្តាបិតានេះជាមង្គលដល់អាដាមបានបើធ្វើឲ្យម៉ែឪទឹកភ្នែកយើងគង់តាហាឆ្លងទឹកភ្នែកគាត់មិនរួចទេមានកូនកូនធ្វើឲ្យយើងទឹកភ្នែកវិនាសបែកបាក់ព្រាត់ប្រាស់ហិនហោចຕົកលំបាកវិញដែរបានជាក្នុងបារាលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសហិនហោចអស់ទ្រព្យសម្បត្តិកេរ្តិ៍អកយូយូអស់កិត្តិយសអស់សេចក្តីសុខអញ្ចឹងហើយមានតែអំពើបន់ដូចកូនចៅនាំគ្នាធ្វើចម្រើនបជនជូនគាត់នឹងត្រឹមត្រូវហើយព្រឹកគុណណាយព្រះអនន្តព្រះអភិធម្មបន្តិចទៀតនឹងបានបញ្ចប់ហើយអញ្ចឹងចង់សួរប្រគុណម្ចាស់កម្ពីចង់ក្រោយអភិធម្ម3ដកអភិធម្ម3ដកឬអភិធម្មនឹងស្អីគេមានប្រមាណមានន័យថាម៉េចប្រមាណកម្ពីប្រមាណធម្មខណ្ឌដែរអាអ្នកសុមរតនីប្រាប់អភិធម្មប្រែទៅធម៌ដល់ល្អិតធម៌អត្រៃលែងធម៌មិនច្របោកច្របល់គ្នាធម៌ដែលជាទីត្រាស់ដឹងនៃប្រពុតទាំងឡាយណាប្រគុណម្ចាស់មិនមែនស្អីគេទេហើយបើអភិធម្មនេះបើបែងចែកមាន7កម្ពីមានធម្មសង្កណីជាបាត់ខាងដើមមហាបឋានជាបរិយោសានបើបែងចែកជាធម្មខណ្ឌនោះមាន42000បឋមខណ្ឌណាអមចាស់តនិមន្តជ្រាធម៌នេះបានពីណាមកសម្រាប់បានមកពីព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងតនិមន្តជ្រាសំដែងនៅឯណាប្ររពអ្នកណាព្រោះរឿងអីសូមឆ្លើយព្រះអង្គសំដែងនៅឯឋានតោវតੰប្ររពចំពោះពុទ្ធមេត្តាដើម្បីសងគុណចំពោះពុទ្ធមេត្តាណាប្រគល់ម្ចាស់តំនិមន្តជ្រាបអភិធម្ម7កម្ពីព្រះអង្គត្រាស់ដឹងបាន7វស្សាទៅសំដែងធម៌ប្រោនពមេត្តាជាកិច្ចសងគុណឥឡូវគេចង់សងគុណម៉ែឪគេដែរគេអត់ចេះសំដែងបានគេនិមន្តប្រសងមកសំដែងនិមន្តប្រសងមកសូត្រពុទ្ធដាសូត្រអភិធម្មនឹងឲ្យម៉ែឪគេស្ដាប់ជាកិច្ចសងគុណតាមលំនាំព្រះដែរព្រះអង្គទៅប្រោនប្របីតាប្រុកកម្មវិធីបិណ្ឌបាតសទ្ធោតនៈខ្ញាល់ហ៊ីមើលធ្វើមើលតែប្របីតាជាស្ដេចនឹងចាំកូនមួយមិនរស់ឲ្យទៅដល់សុំទានគេនោះ
บ้านพระองค์บำพลือปราบเชื้อพุทธบวินีปีโบราณมาได้ตรกันจังหายจิกการอบบาปนั้นจิกาปราศาสสัตว์คลักเนื้อหรือวลกิจการชบาตำนำจิจกได้ดำปูเนียนีอัดเมนเปิดเวียตะวัดตะวาเพื่อบอลทมเบื้องบานประซองนิมนต์มาดอกแปรเพียดักบาทโลคละอัดตื้อพอดอกเมตตาไปดาบบ้านคลุนยืงสลับไงนะกุมินบอลคละบ้านจิกาปราศาสสุโธทะเนโยดังชบาดักบาทคลุนไอ้ได้ไอ้จังไอ้บานปรบกัจจาปทอพองจังบานจะยืงโจจัดเมียนรอบบาทชิมวยได้ไอ้ไม่เออยืงรอบบาทพองได้นั่งสตาปาปิทอมพองได้น่ะไอ้จังประกอบใจกิคอนเทิร์มเปอร์ละอปนังตาโกนเจ้าตังอ้อแต่ตัวบานพอบานอันในซองอ่ะไม่เฮ้ยยีตามมาโชว์รูมตังอ้อคณีตังเนี่ยทอดรูมเนี่ยทอดวีตาโอเนี่ยเมกโรเนี่ยเปิ้ลปิดเนี่ยรินิดเนี่ยกงเนี่ยสโกนเนี่ยโตรจะไปขโมยคำเนี่ยตามเนี่ยสโลเนี่ยสโลเนี่ยรถต๊อกซ้อมเนี่ยต๊อกเงือบยิ้วเนี่ยดักยีเนี่ยดักตาเนี่ยดักอาชาดักประซองบานอันในซองยางไม่คลาดได้สมนิมนต์ชาวบอกปัดปะไรกาทักยามิจฉาโทซาตัวโลกเนี่ยปดปอดสัตว์ทั้งหลายปทอติสนาการนาปตองอานิสังไปให้จิตจงกระเอาเยี่ยนโยมแต่เลยคือเตะต้องนั่งอานิสังแต่ปุตตะบริสัทธิ์จิตใจโกนเจ้าปรอสไรแต่ปานจำนายแต่ตรอกทนเทียนแต่โลนเมียนให้และกัดกำจัดเจ้าให้ปานมาปุ่มปิงปังแมนโยติเจ้าเดตคือการมาควายเตียนประเกณฑ์ต่อประสังจูนตะลุกเกลุกตาบริโภคเยี่ยนโยมปุตบริสัทธิ์ตั้งอ้อแต่ปานมาโจรุ่มบานจัดบานใจขณะขณะตอบบานใจยางเจียวไปเยี่ยวไปจัดไอ้ช่วยผมนกผมรองกรรมวิธีเงียบโยมคลาก็จุดสำคัญเนื้ออัปจายนะมันบ่อัปจายนะคือกาคราวตัวตูลวันตะนักใกล้จมพัวไปเคาะฟังอังตามมาในผมเป็นปันกุตตอบบานยางตึงเวอร์ตึงอัปปะโกนใจประสัยแต่บานผมเป็นสอบบานยางแต่กาเพิ่งหนึ่งอายุวัฒนะมงคลอายุวัฒนะมงคลมงคลสไรจมานปิจจนจูนโลกอปกโลกมาตายตึกอ้อตึกเวอตึกอ้อนี้พระสมาสัมพุทธปรมครูเจ้าปิจจ์ฟ้องสังไดทามงคลแต่งลายแต่ดังก้นตอกก้นซองก้นจุ่มโลกแนวดำเนินก้นบานบำเพ็ญเนกตาปกเกจกองกาตยูเจียวบรรทอกบรรทอกคือเจ็ดแนวแต่บานปะเด็ดปะเตตามตำนาระปะตถากรคือประพฤติตามสนามยุคละบาทกับพระเจ้าจันทร์สไลเรากำนัดกรุ๊ปเชียร์กับพระองค์ตัวการกำนัดจิตสัตว์ใดการจิตมนุษย์ใดพระองค์มันได้ละบางไล่เนื้ออัตเพียรเจริญเมตตาการตยุจมพวงเมตตาไปตาใต้แต่ปานนักระนักจมพวงก้นดับเมตตาไปตาในไอจินในจิตกาพุทธบริษัทจังหายการพระองค์เมียนอุปาในสายกระจายละอ้อเราหอบแบนตรักตั้งจิตประสมาสัมพุทธปรมครูจิอาบจักในเยิ้งหายพุทธบริษัทตั้งออกได้เจนเนปฏิบัติตามสนามยุคละบาทในประเจตสัยตั้งคนตอบคนสอบแบบยาวบุกไปหนึ่งสิกได้ละอ่อนแต่งลายถึงฝนนกบุกเกินแต่งลายนุ่มมันสาบโซลายบุกเกินแต่งลายนุ่มเราไม่บานหนึ่งสิกได้สอบสิกได้จิมราแต่งไปจะบานในเจนนี้เราหอบเราอนาคตในเจนตั้งไงเราไม่เมียนอุปาในไซบานการเชื่อมโลกนั้นเชื่อมบุคคลบริโภคดังตราเมียนดังมัดสมัยดังไอ้ปทอตัดดอยทอบางการเจติบดาบริโภคได้ได้ตั้งประสบบัติบริโภคได้ตั้งแพทย์สมบัติต่อต่อไปได้ในนี้การเยียวยาบางกลุ่มนกกลุ่มเราจุดพวงเมตตาปิตาไอ้ที่บุคคลในเชื่อมนกบุคคลบางดอกดอกในเอกันนับประมาณสักពលគឺព្រះតាពីដូចអង្គនៃព្រះសមាសម្ពុទ្ធក្រោយពីបានស្ដាប់ធម៌ស្វែងយល់ធម៌ពិចារណាធម៌ពីសំណាក់នៃព្រះសមាសម្ពុទ្ធអង្គណាមួយនឹងគឺប្រយោជន៍អានិសង្ឃព្រោះបានបំពេញត្រង់ទៅតាមស្នាមយគុណបាទរបស់ព្រះសមាសម្ពុទ្ធនឹងខ្ញុំកណាបកស្រាយសង្ខេបបែបផ្លៃប៉ុណ្ណេះខ្វះសេចក្តីយ៉ាងណាប្រកេនប្រកបជាម្ចាស់ព្រះអរិយកថាបំពេញសេចក្តីថែសោនិមន្តជ្រាបកណាអប្រគុណណាស់ដែលបានឆ្លោយពីរੂក្បោះក្បាយសំរុំហើយបើយើងធ្វើល្អទទួលបានផលល្អក្នុងអភិធម្មធម៌ទាំងឡាយមានហេតុមានផលមិនមែនឆឹងឆឹងបានល្អឯងនោះទេតើយើងខំធ្វើល្អដែរការធ្វើទាំងនោះតាមអភិធម្មគឺសំដៅទៅលើចិត្តចិត្តទេអ្នកនិយទេលោកកោចិត្តជាអ្នកដឹកនាំសัตว์អញ្ចឹងយើងពង្រើម៉ែឪចាស់នេះមិនមែនពង្រើតែផ្លូវកាយទេពង្រើផ្លូវចិត្តគាត់ផងញោមណាកុំឲ្យគាត់សុបាយតែកាយប៉ុន្តែប្របាក់ចិត្តអាយុខ្លីហើយបើអញ្ចឹងធ្វើមិន
បំពេញចិត្តគាត់ឲ្យគាត់បានសប្បាយបានជាចិត្តគាត់ចង់ធ្វើបុណ្យកូនធ្វើបុណ្យចិត្តគាត់ចង់ស្ដាប់លោកទេកូនធ្វើឲ្យលោកទេមានអ្នកខ្លះធ្វើបុណ្យដែរប៉ុន្តែមិនពង្រើចិត្តម៉ែពង្រើចិត្តតែខ្លួនគាត់ប្រពន្ធចាស់ផងមានឯបាក់ផងអកកេះផងមួយថ្ងៃវល់ល្ងាចម៉ែចង់បាយថ្លើមតម្រប់ចោលឲ្យលោកហែបអាត្មាថាធ្វើបុណ្យតែឯងសប្បាយគ្មានលោកឲ្យបានមកភ័ក្រទេវាថ្លង់អាអកកេះគេថាអឺចប់បាត់ទៅហើយបើអញ្ចឹងកូនចៅញោមញាតិប្រយ័ត្នដែរធ្វើយ៉ាងណាក៏ធ្វើចុះប៉ុន្តែរសាចិត្តម៉ែចិត្តឪផងព្រោះយើងនៅមានពេលសុបាយវែងទៀតឯម៉ែឪពេលគាត់កាន់តែខ្លីហើយបើអញ្ចឹងថែរសាចិត្តគាត់ម្ដងផងទៅណាយូរយូរម្ដងចិត្តគាត់ឲ្យគាត់សុបាយពេញចិត្តតាមគាត់ទៅហើយចាំយើងកូនចៅគិតសុបាយអីសុបាយតាមក្រោយទៀតចុះអញ្ចឹងអរប្រគុណណាស់ពនិកកថាទាំងអស់អង្គកណាលោកសំដែងបាញ់មិនអាចពីផងតធរទាំងឡាយកើតមានពីព្រោះហេតុបើអញ្ចឹងហេតុក្នុងអភិធម្មចុងក្រោយនឹងប្រគុណម្ចាស់រំគីសេចក្តីបញ្ជាក់មកមើលថាវាយ៉ាងម៉េចខ្លះហេតុនោះសូមនិមន្តរតនី